ំដោយមជ្ឈមណ្ឌលភាសា AII LC បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសគ្រប់កម្រិត AII LC មាន3សាខាសាខាម៉ៅសេតុងសាខាទួលគោកនិងសាខាចាក់អង្រែ AII LC មានគៀទៅកាន់អនាគតដ៏ភ្លឺស្វាងសាលារៀនអន្តរទ្វីបអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS មាន3សាខាសាខាម៉ៅសេតុងសាខាទួលគោកនិងសាខាចាក់អង្រែ AIS ធ្វើឲ្យជីវិតកូនលោកអ្នកកាន់តែប្រសើរមជ្ឈមណ្ឌលភាសាចិនមេងលីជេគួចបណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតសិក្សាភាសាចិនជាមួយខ្ញុំសូមស្វាគមន៍មកកាន់កម្មវិធីកិច្ចសន្ទនាជាមួយលោកអញ្ញាគួចមេងលីជាប្រធានបទសំខាន់យើងនៅថ្ងៃនេះយើងផ្ដោតទៅលើផលប៉ះពាល់នៃសម្ភារៈនិយមទៅលើយុវជនចាជាសំណួរដំបូងរបស់នាងខ្ញុំចង់សួរទៅលោកអញ្ញាថាតើអ្វីទៅដែលហៅថាសម្ភារៈនិយមសម្ភារៈនិយមគឺបើយើងជាបកប្រែមកគឺជាអ្វីអ្វីដែលមនុស្សទូទៅចង់បានក្នុងនាមអវិជ្ជមានចង់បានដោយមានអារម្មណ៍ថាពោះ control ចង់បានជាសម្ភារៈចង់បានជាថវិកាចង់បានកន្លែងណាស្រួលកន្លែងណាដែលមិនសូវនៅហត់ហើយរបបចង់បានទាំងអស់ហ្នឹងគឺចេញមកពីកត្តាគេហៅថាទំនើបនិយមហើយស្ពោហោហៀននិយមហើយជឿលឿននិយមហើយមានការអភិវឌ្ឍនិយមហើយភាគច្រើនចេញមកពីប្រទេសគ្រប់ប្រទេសដែលកំពុងតែអភិវឌ្ឍឬអភិវឌ្ឍហើយជាពិសេសចេញពីប្រទេសដែលជាអត្តពលនិងគេហៅថាការជឿលឿននិយមនៅប្រើប្រាស់សម្ភារៈចា៎បាទពីព្រោះនៅស្រុកគេគេផ្សព្វផ្សាយច្រើនគេនិយាយច្រើនគេតាមហេតុច្រើនអញ្ចឹងធ្វើឲ្យក្មេងនិងមនុស្សទូទៅភាគច្រើនគាត់ចង់បានអ្វីដើម្បីឲ្យស្មើនឹងមិត្តភក្តិគាត់ដៃគូគាត់ក្រុមគ្រួសារគេអញ្ចឹងទៅអញ្ចឹងមានការប្រៀបធៀបហើយបើយើងនិយាយទៅពាក្យសម្ភារៈនិយមនោះគឺមានន័យថាពាក់ព័ន្ធនឹងគេហៅកតាភាសាខ្មែរអង់គ្លេសហៅ greed ណា greed ហ្នឹងមានន័យចិត្តក្រក់មានអារម្មណ៍ឆ្អៀតឆ្អល់ហ្នឹងហើយហើយមនុស្សដែលសោកចូលចិត្តគេហៅថាចង់បានរបស់ចង់បានទំនើបចង់ស្រួលចង់អីហ្នឹងប៉ុន្តែមនុស្សហ្នឹងគឺមិនមែនជាមនុស្សឧត្តមគតិទេមនុស្សដែលអាចមានឧត្តមគតិនិយមមនុស្សដែលជាមិនមែនជាបញ្ញវន្តនិយមហើយមនុស្សដែលមិនសូវគេហៅថាគិតអំពីមានមេត្តាធម៌អំពីការចែកចាយការបរិច្ចាគមនុស្សសម្ភារៈនិយមហ្នឹងគឺភាគច្រើនមនុស្សហ្នឹងអត់សប្បាយទេបាទហើយមនុស្សហ្នឹងគឺភាគច្រើនសម្បូរតែមានបញ្ហាផ្លូវចិត្តបាទពីព្រោះដើម្បីបំពេញនៅតម្រូវការអ្វីមួយចឹងណាបាទអញ្ចឹងពាក្យសម្ភារៈនិយមហ្នឹងគឺវាមានរឿងហេតុផលច្រើនណាប៉ុន្តែមនុស្សដែលភាគច្រើនទៀតគេហៅថាសម្ភារៈនិយមហ្នឹងមនុស្សដែលកង្វះនៅការចិត្តកង្វះនៅអារម្មណ៍កង្វះនៅវប្បធម៌មនុស្សដែលអត់សូវមានវប្បធម៌និយមចឹងណាមនុស្សដែលអត់សូវមានចិត្តអារម្មណ៍ហើយនឹងគេហៅថាមនុស្សចេតនានិយមទៅលើអ្នកដទៃគឺមនុស្សដែលគេហៅថារស់នៅក្នុងសម្បុកកប់ខូនមួយមកប្រហោមួយហ្នឹងគឺក្លុំបេនៅម្នាក់ឯងមួយវិញទៀតខ្ញុំចង់ដឹងដែរតើសម្រាប់កត្តាអ្វីខ្លះដែលធ្វើឲ្យមានទស្សនៈឲ្យតម្លៃទៅលើសម្ភារៈនិយមកើតមាននៅក្នុងសង្គមកម្ពុជាគេហៅ exposure មានអត្តពលនឹងជះពីក្រុមហ៊ុនធំធំពីប្រទេសអភិវឌ្ឍពីប្រទេសខ្លួនឯងកំពុងតែជឿនឿនក្រុមហ៊ុនដែលគេហៅថាផ្ទះស្គរខ្លាំងទៅលើឧបករណ៍ធ្វើឲ្យមនុស្សទូទៅអត់បានអញ្ចឹងហើយឧបករណ៍សម្ភារៈប្រើប្រាស់ដែលដូចជា brand name ដូចជារបស់ថ្លៃដូចជារបស់ទំនើបអីចឹងណាគេផ្សព្វផ្សាយទៅចូលមនោគមយ៉ាងម៉េចដើម្បីឲ្យមនុស្សនោះមានអារម្មណ៍ថា
គេគេចង់បានគេចង់ចង់មានហើយចង់ទិញហើយពុះក៏ជ្រោហើយសូម្បីក៏មិនបានទិញក៏ដោយតែមើលតែហើតែប៉ះហើយតែដឹងឬក៏អារម្មណ៍កក់ក្ដៅដែរអញ្ចឹងចំពោះអ្នកសម្ភារៈនិយមគឺចាប់ផ្ដើមពីកត្តាអញ្ចឹងប៉ុន្តែភាគច្រើនយើងឃើញជំនាន់ចាស់ចាស់គាត់ក្រគាត់ខ្វះខាតនៅប្រទេសណាឬប្រទេសណាគាត់អត់មានគាត់ឃ្លានដល់ពេលគាត់រស់នៅទៅគាត់ជឿនលឿនអញ្ចឹងគាត់ចាប់ផ្ដើមមានអារម្មណ៍ថាខ្ញុំចង់ឲ្យកូនខ្ញុំដូចខ្ញុំនេះនៅជាពិសេសប្រទេសកំពុងអភិវឌ្ឍណាដូចនៅស្រុកចិនដូចនៅប្រទេសខ្មែរយើងនៅប្រទេសមួយចំនួនហ្នឹងដែលថាគ្រប់ក្រខ្លាំងដល់ពេលគាត់ធំដឹងក្តីទៅគាត់មានបានទៅគឺថាកូនហ្នឹងភាគច្រើនគឺសម្បូរតែខូចដោយសារឪពុកម្ដាយហ្នឹងគាត់គិតថាខ្ញុំអត់ធ្លាប់មានខ្ញុំអត់ឃ្លានខ្ញុំពិបាកអញ្ចឹងមានន័យថាអត់ចង់ឲ្យកូនហ្នឹងគឺមានលំបាកដូចគាត់អញ្ចឹងគាត់ទិញឲ្យគាត់បើកសេរីគាត់បំពេញទឹកចិត្តយូរយូរទៅក្មេងហ្នឹងក៏អត់បែងចែកយល់ទេថាអ្វីទៅគឺជាតម្រូវការអ្វីទៅគឺជាចង់បានបាទចាំបាច់ឬក៏នឹងចង់បានអង់គ្លេសហៅ want ណាចង់ need ហ្នឹងគឺចាំបាច់ដល់ពេលអញ្ចឹងទៅគាត់ចំពោះច្បងអញ្ចឹងគាត់ឃើញតែរបស់ទំនើបគាត់ឃើញតែរបស់គាត់ស្រឡាញ់ហើយគាត់ចង់ចេញចង់ទិញចង់ចាយអញ្ចឹងដោយសារតែគាត់ពេលខ្លះគាត់អត់បានបែងចែកជាមួយនឹងអ្វីដែលគាត់ចង់បានហើយនឹងតម្រូវការពិតប្រាកដចាហើយសម្រាប់នៅបរិបទបរទេសវិញតើលោកអញ្ញាសង្កេតឃើញវាមានភាពខុសគ្នាយ៉ាងម៉េចដែរតើតើនឹងសំភារៈនិយមដែលគេឲ្យតម្លៃទៅលើសំភារៈនិយមនៅប្រទេសគេគេតែងតែមានក្រុមគេហៅថា celebrity ក្រុមល្បីក្រុមអ្នកមានគេមានសម្ភារៈនិយមគេពាក់អាវតែម្ដងពាក់សម្ភារៈតែម្ដងប្រើតែម្ដងគឺបោះចោលអញ្ចឹងទៅដើម្បីទាន់សម័យកាលក៏ប៉ុន្តែប្រជាជនទូទៅដែលគេអភិវឌ្ឍហ្នឹងហើយយើងឃើញឲ្យលើថាឧទាហរណ៍ថាប្រទេសអាមេរិកគេអត់សូវពាក់របស់អវ័យពេជ្រគេអត់សូវពាក់កអាវហ៊ឺហាហើយគេអត់សូវប្រើអលង្ការគេអត់សូវបញ្ចេញអីផ្សេងផ្សេងនេះពួកគេគិតថាអាហ្នឹងវាជារបស់មួយក្រៅរបស់មួយដែលមិនមែនជាជាប់រាប់របស់មួយដែលមិនអាចយកទៅជាមួយហើយរបស់មួយដែលមិនបំពេញទឹកចិត្តយើងណាប៉ុន្តែធ្វើទឹកចិត្តយើងមួម៉ៅខ្វះខាតហើយឆាប់សាបបាទដូច្នេះហើយគេអត់ចង់ចំណាយទៅលើពេលវេលាហើយនឹងការគិតហើយនឹងមយមន័យនៃការរស់នៅលើសម្ភារៈនិយមពេកទេបាទសម្ភារៈនិយមហ្នឹងបើយើងនិយាយទៅវាមិនមែនឧបករណ៍តែមួយទេរបស់តែមួយវានិយាយពីភ្នត់កណិតនឹងការគិតហើយនឹងលមោបបាទពាក្យក្រីពីមុនមិនមែនការីទេគេអមេជ្រវតលមោបបាទលមោបនៅក្នុងផ្លូវអវិជ្ជមានបាទហើយមានន័យថាពួកគាត់ហ្នឹងគឺថាវាខ្វះអីមួយក្នុងចិត្តចឹងណាបាទចឹងហើយតាមគ្នា influence ឥទ្ធិពលទៅលើសមាជិកសង្គមជាផ្ទះមិត្តភ័ក្តិតែពេលគឺរស់នៅក្នុងសង្គមដែលមិនសូវមានទៅអញ្ចឹងគឺអត់សូវខ្វល់ដែរហើយបូកសមនឹងក្រុមគ្រួសារដែលយល់ដឹងអប់រំហើយឆ្លងកាត់ស្ពីសង្គមទូទៅទៅការរស់នៅទៅគេអត់សូវបដោតបន្តែយើងឃើញថាសម្ភារៈនិយមភាគច្រើនទៅនៅលើប្រទេសដែលកំពុងអភិវឌ្ឍហើយប្រទេសដែលចាប់រំមានលឿនហើយប្រទេសដែលធ្លាប់ក្រដល់អញ្ចឹងទៅគឺថាពេលក្មេងជំនាន់ក្រោយគឺគេហៅថាស្ដាច់សម្ភារៈនិយមបាទអញ្ចឹងឃើញថាវាមានភាពខុសប្លែកគ្នារវាងប្រទេសដែលអភិវឌ្ឍនិងប្រទេសកំពុងអភិវឌ្ឍមានការឲ្យតម្លៃទៅលើសម្ភារៈនិយមចាសម្រាប់យុវជនមែនតើទៅយុវជនខ្លះគាត់មានជីវភាពដូចជាមិនសូវធូរធារហើយទោះបីអ្នកខ្លះមានការងារធ្វើក៏ដោយប៉ុន្តែនៅជុំវិញខ្លួនគាត់
មានការឲ្យតម្លៃជ្រុលពេកទៅលើសម្ភារៈនិយមប៉ុន្តែបើត្រង់ចំណុចនឹងតើលោកអាញាគិតថាវាអាចប៉ះពាល់ទៅដល់យុវជនដែលរស់នៅក្នុងវិជ្ជាឋាននឹងយ៉ាងដូចម្ដេចវាប៉ះពាល់ច្រើនអ្នកសម្ភារៈនិយមបើយើងគិតទៅនៅស្រុកតើឥឡូវយើងនិយាយពីស្រុកខ្មែរសូម្បីតែក្រប៉ុណ្ណាក៏ដោយបើសិនជាគាត់មានទូរស័ព្ទមួយគាត់ចុកចិត្តធ្វើអីក៏ធ្វើដែរបានទូរស័ព្ទមួយហើយបើសិនជាសម្លៀកបំពាក់ម៉ូតូហើយគ្រឿងអលង្ការជាពិសេសគឺថាគាត់ចុកចិត្តធ្វើការហត់មួយប៉ុណ្ណាក៏ដោយទិញតែគ្រឿងអលង្ការមួយពាក់គាត់អស់ចិត្តសូមគាត់រត់ទុកឲ្យគេវេទនីលហេមលហាមក៏ដោយគាត់សុខចិត្តទៅសំទៅខ្ចីលុយសុខចិត្តទៅជួនកាលទៅរហូតដល់ទៅលួចគេជួនកាលរហូតទៅគេហៅថាលក់ខ្លួនជួនកាលទៅទៅធ្វើឲ្យប្រេះប្រាស់ដើម្បីបានលុយហ្នឹងទៅទិញរបស់នឹងគេហើយជួនកាលទៅអត់មានគេហៅថាអាជីវកម្មមិនត្រឹមត្រូវរស់ស៊ីត្រឹមត្រូវអត់មានការងារត្រឹមត្រូវទេហើយប្រាក់ខែជួនកាលបើកទៅមួយឆ្នាំទៅពីរឆ្នាំមិនតាន់ទិញម៉ូតូមួយផងប៉ុន្តែគាត់សុខចិត្តទិញម៉ូតូមួយអាថ្លៃ3-4000 2-3000ប៉ុន្តែមកអង្គុយវេទនាព្រោះថាគាត់ចង់បំពេញតម្រូវការទឹកចិត្តគាត់នេះហើយក៏អត់បានយល់ជ្រៅអំពីថាតើអានឹងប្រើទៅវាជួយអីខ្លះវាជួយដល់ជីវិតគាត់អីខ្លះជួយដល់សង្គមអីខ្លះជួយដល់ក្រុមគ្រួសារអីខ្លះហើយជាពិសេសវាខាតបង់អីខ្លះអញ្ចឹងទៀតច្រើនយើងគិតថាអ្នកសម្ភារៈនិយមមែនតើគឺអ្នកខ្វះអត់ធ្លាប់មានខ្វះភាពកក់ក្ដៅខ្វះអ្វីដែលពីដើមពីទូជអីមកអញ្ចឹងមិនដែលស្គាល់មិនឃើញអញ្ចឹងមានអារម្មណ៍ថាចង់បំពេញតម្រូវការហ្នឹងអញ្ចឹងអាសម្ភារៈនិយមហ្នឹងគឺវាប៉ះគេច្រើនណាស់ហើយជាពិសេសនៅស្រុកខ្មែរយើងគឺសពោដោយសារសម្ភារៈនិយមហើយដើម្បីវាតេកទាញគ្នាវាអូសទាញគ្នាមានអត្តពលពីសង្គមពីមិត្តភ័ក្តិអីចឹងទៅធ្វើឲ្យក្មេងហ្នឹងទៅជាប្រេះផ្ដាស់បាទចង់បានប្រេះផ្ដាស់ដោយអត់មានការប្រើកម្លាំងញើសឈាមដែលធ្វើឲ្យយកទៅបានហើយអត់ពិចារណាអត់យល់ថាហ្នឹងវាឡងធ្វើមិនអញ្ចឹងបានយើងឃើញប្រជាជនយើងភាគច្រើនគាត់ទិញផ្ទះទិញឡានទិញម៉ូតូថ្មីទិញទូរស័ព្ទប៉ុន្តែគាត់ភាគច្រើនគាត់យករបស់របរតែប្រចាំអស់ហើយចា៎បាទប្រចាំអស់ហើយដល់ពេលហើយទៅរបស់ហ្នឹងគឺថាចង់ក្រោយគាត់អត់មានលុយបង់អញ្ចឹងអាគាត់ទិញមកបាន1000ក៏លក់មួយបាន500ប៉ុន្តែគាត់អស់ចិត្តនឹងការបានប៉ុន្តែគាត់នឹងវេទនានឹងការខ្វះខាតវិញឆ្ងាយទៀតចា៎អញ្ចឹងសូមកាត់លោកអញ្ញាតិចអញ្ចឹងមានន័យថាទន្ទឹមទៅនឹងការឲ្យតម្លៃជ្រុលពេកទៅលើសម្ភារៈនិយមដោយអត់មានការថ្លឹងថ្លែងជាមួយសមត្ថភាពខ្លួនឯងអាចមានវិបត្តិសេដ្ឋកិច្ចទៅថ្ងៃក្រោយដែរវិបត្តិសេដ្ឋកិច្ចច្រើនបាទឲ្យមិនត្រឹមវិបត្តិសេដ្ឋកិច្ចទេបាទរហូតដល់វិបត្តិផ្លូវចិត្តបាទជាផ្នែកសុខភាពជាទូទៅធ្វើឲ្យមនុស្សហ្នឹងប្តីប្រពន្ធគឺឈ្លោះគ្នាហើយម៉ែពុកកូនគឺសបោតែអត់ត្រូវគ្នាហើយសបោតែលែងលះគ្នាដោយសារប្រើប្រាស់ហួសហេតុកង្វះខាតហួសហេតុហើយគេហៅថាទំនើបនិយមហួសហេតុដោយអត់ខ្វះការភាពកក់ក្ដៅទៅលើគ្រួសារខ្វះការផ្ដោតទៅលើការទុកដាក់ហើយខ្វះការលើចាយវាយទៅលើកូនប្រពន្ធម៉ែឪអញ្ចឹងទៅដោយសារវាចាយអស់ទៅលើអាសម្ភារៈហ្នឹងចឹងធ្វើឲ្យគាត់មានភាពកង្វះខាតច្រើនណាស់ហើយធ្វើគាត់មានអារម្មណ៍ថាសៅមងហើយធ្វើអារម្មណ៍គាត់មានអារម្មណ៍ថាសោកស្ដាយចឹងអ្នកដែលជាសម្ភារៈនិយមភាគច្រើនក៏អត់ដែលសប្បាយចិត្តទេព្រោះឧបករណ៍ទាំងអស់ហ្នឹងគឺជារបស់ដែលមិនមែនទិញទឹកចិត្តគាត់បានប៉ុន្តែវាធ្វើឲ្យបើយើងនិយាយទៅវាធ្វើឲ្យគាត់ហ្នឹងសប្បាយចិត្តវាផ្លែតហើយបើយើងនិយាយក្បួនប៉ែតវិញមានន័យថាវាពាក់ព័ន្ធនឹងស្គរសិកាវិញ្ញាណយើងណាព្រោះផ្នែកយើងក្បួនប៉ែតគេថាយើងមើលអីព្រាម
វាមានអ្វីមួយឌូតឬក៏ស្អប់ចា៎ប៉ុន្តែរបស់ដែលល្អរបស់ណែទំនើបដែលគេសុំឲ្យរបស់ហ្នឹងមិនល្អក៏ដោយរបស់ហ្នឹងអាក្រក់ប៉ុន្តែដោយសារសង្គមទូទៅគេចូលចិត្តណាអញ្ចឹងអាគេហៅថា theory of evolution ហ្នឹងប្រែប្រួលកោសិកាយ៉ាងឲ្យមើលរបស់ហ្នឹងគឺពេញចិត្តដែរអញ្ចឹងបើរបស់ហ្នឹងពេញចិត្តណាអញ្ចឹងវាឌូតទៅក្នុងកោសិកានៅក្នុងខួរក្បាលយើងគេហៅថា nuclear accumbens nuclear accumbens ហ្នឹងវាផលិតបញ្ចេញសារធាតុគេហៅ dopamine dopamine ហ្នឹងគឺធ្វើឲ្យយើងឌូតវាប់ហ្មងឌូតវាប់គឺថាចង់បានហ្មងជះឥទ្ធិពលអារម្មណ៍ហ្មងធ្វើយើង control ហ្មងអញ្ចឹងយើងទៅហ្នឹងអញ្ចឹងវាតាក់ទងនឹងសារធាតុគីមីនៅក្នុងខួរក្បាលយើងតាក់ទងនឹងកោសិកាដែលជះឥទ្ធិពលចេញពីតាមវិស័យភ្នែករបស់យើងគេហៅថា nuclear accumbens បាទហើយនឹងបញ្ចេញបញ្ចេញនៅសារធាតុ dopamine នឹងឯងអញ្ចឹងវាធ្វើឲ្យកោសិកាយើងក្នុងខួរក្បាលយើងប្រែប្រួលតាមសារធាតុទាំងអស់ហ្នឹងអញ្ចឹងបកប្រែមកវិញធ្វើឲ្យយើងថាចង់បានធ្វើយើងមានអារម្មណ៍ control ធ្វើយើងចង់មានអារម្មណ៍ថាថាទៅយោអញ្ចឹងចំណុចទាំងអស់នេះគឺវាប៉ះតកិច្ចខ្លាំងដូច្នេះហើយមិនត្រឹមតែគាត់អត់សុខចិត្តគាត់តែមានភាពសៅហ្មងគាត់តែមានភាពឯកោគាត់តែមានភាពបំផាខាតដោយសារគាត់ទិញជ្រុលក៏ខ្វះខាតគាត់ចាយជ្រុលក៏ខ្វះខាតអញ្ចឹងមិនវាមានពាក់ព័ន្ធនឹងផ្លូវចិត្តធ្វើឲ្យគាត់ stress ហើយចុងបញ្ចប់គឺថាធ្វើឲ្យគាត់មានអារម្មណ៍ថា depression ធម្មតាគេមានអារម្មណ៍ថាសៅមងមួម៉ៅព្រោះតែសៅមងមួម៉ៅតើវាធ្ងន់ធ្ងរគេកើតតែចូល stress toxic ណាបាទតែពេលចូល stress អាហ្នឹងគឺធ្ងន់ជាងនេះទៀតគឺ depression មានអារម្មណ៍តាមរោគជំងឺផ្លូវចិត្តដែលធ្វើឲ្យមួម៉ៅ toxic ហើយនឹងមិនសុខចិត្តទាំងអស់ហ្នឹងគឺប៉ះតកិច្ចបាទប៉ះតកិច្ចរាងកាយហើយប៉ះតកិច្ចផ្លូវចិត្តមជ្ឈមណ្ឌលភាសា AII AII LC បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសគ្រប់កម្រិត AII LC មាន3សាខាសាខាម៉ៅសេតុងសាខាទួលគោកនិងសាខាចាក់អង្រែ AII LC មានគៀតកានអនាគតដ៏ភ្លឺស្វាងសាលារៀនអន្តរទ្វីបអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS មាន3សាខាសាខាម៉ៅសេតុងសាខាទួលគោកនិងសាខាចាក់អង្រែ AIS ធ្វើឲ្យជីវិតកូនលោកអ្នកកាន់តែប្រសើរមជ្ឈមណ្ឌលភាសាចិនមេងលីជេគួចបណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតសិក្សាភាសាចិនជាមួយខ្ញុំទេសូលជាវគ្គបណ្ដុះបណ្ដាលគរុកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសទេសូលមានគាឈ្មោះទៅកាន់ភាពជោគជ័យខ្ញុំសង្កេតឃើញចំណុចនឹងដែរមករយៈមុនខ្ញុំបានសម្ភាសប៉ែតតេតតនសុខភាពផ្លូវចិត្តគាត់ថាគ្រាន់តែប៉ែតរុស្ស៊ីមួយណាមានអ្នកមានវិបត្តិផ្លូវចិត្តនឹងរហូតដល់700អ្នកនៅក្នុងមួយថ្ងៃទៅទទួលសេវាព្យាបាលហើយនៅក្នុងនឹងមានយុវជនច្រើនជាងវ័យផ្សេងផ្សេងទាំងអស់ចា៎ហើយមួយទៀតនៅសារព័ត៌មានមករយៈចុងក្រោយនេះក៏ឃើញចោះតេតតនទៅនឹងបើសិនជាចង់បានទូរស័ព្ទអត់បានអ្នកខ្លះអាចធ្វើអត្តឃាតទៀតអានឹងតកតូនទៅនឹងការឲ្យតម្លៃទៅលើសម្ភារៈនិយមជ្រុលខាងពេកដូចយើងឃើញព័ត៌មានថ្ងៃមុនជើងកូនអ្នកមានរៀននៅសាលាដល់3លេខ1លេខ2នៅស្រុកខ្មែរហើយកូនបងអត់ទេមានយ៉ាងអត់ណាមានចង់អីហើយរៀនមួយឆ្នាំ72 30,000 ណាក៏ប៉ុន្តែក៏នាំគ្នាទៅលួចឯដែរចាលួចគេដើម្បីអីគឺដើម្បីបំពេញតម្រូវការទៅទិញ iPhone អាហ្នឹងយើងឃើញនៅទូព័ត៌មានគេចេញកសែតឯងហើយគឺថាតាក្រមែនទេចឹងការប្រព្រឹត្តនៃការចោរកម្មការប្លន់ការសម្លាប់ការធ្វើអំពើហិង្សាឬក៏ប្រេះផ្ដាស់អីផ្សេងទៀតរហូតដល់ដែលយើងថាអាចដល់លក់ខ្លួនដល់អាចដល់បំរើផ្លូវភេទឬក៏ធ្វើអ្វីមួយដែលមិនប្រក្រតីដល់ក្នុង
ក្រុមគ្រួសារនិងខ្លួនឯងណាបើប៉ះទៅគេហ្នឹងដើម្បីថវិកាដើម្បីបំពេញតម្រូវការនៅពុះកញ្ជុលអារម្មណ៍នៃសម្ភារៈនិយមដែលផ្នែកយើងមើលឃើញដែលក្រុមហ៊ុនជាអត្តពលដែលប្រទេសអភិវឌ្ឍន៍និងក្រុមហ៊ុនជឿនលឿនបង្កើតផលិតផលមួយដែលធ្វើឲ្យតាក់ទាញហ្នឹងហើយទាំងអស់ហ្នឹងគឺថាយើងមានការពុយបារម្ភដែរពីព្រោះយើងគិតថាពួកគាត់នឹងភាច្រើនយូរទៅលេងគេហៅថាលេងចង់ទៅវត្តទៅវាលេងចង់ទៅដើរបោដើរលេងជាមួយក្រុមគ្រួសារលេងចង់ទៅធ្វើ picnic លេងចង់ទៅដើរធ្វើ vacation បាទអាលុយទាំងអស់ហ្នឹងគឺគាត់ថាសុបាយដល់សុបាយយកមកប្រើទៅក៏ផ្ដោតទៅលើហ្នឹងហើយផ្ដោតខ្លាំងពេកទៅគឺថាក៏អត់មានពេលឲ្យអ្នកដតីទេបាទក៏អត់មានពេលឲ្យអ្នកដតីក៏អត់មានពេលយកចិត្តទុកដាក់ក៏អត់មានពេលយកចិត្តដាក់ទាំងសុខភាពខ្លួនឯងហើយនឹងក្រុមគ្រួសារអញ្ចឹងគាត់ទៅជាមនុស្សមួយគឺឯកោមនុស្សមួយគឺថាបាក់ទឹកចិត្តមនុស្សមួយដែលលងលោចហើយមនុស្សមួយដែលគេហៅថាប្រឆាំងនឹងសង្គមមានន័យថាជំងឺប្រឆាំងសង្គមមានជំងឺដែលចោះចម្រុងនឹងសង្គមមិនកើតបាទហើយមនុស្សនឹងភាពច្រើនគេហៅថាមនុស្សគេហៅថា narcissistic មនុស្ស narcissist ហ្នឹងគឺមនុស្សដែលថាស្រឡាញ់ខ្លួននិយមបាទសម្ផស្សនិយមរាងកាយនិយមស្អាតនិយមរបស់ខ្លួនចឹងយើងឃើញក្មេងបាទឲ្យតម្លៃលើខ្លួនឯងវាមកពីរឿងនិទានមួយជាជំនាន់ពីដើមចេញពីប្រទេសក្រិកកំដៅខ្ញុំភ្លេចគាត់ឈ្មោះ Naxis បាទ Naxis ហ្នឹងគាត់ដេញទៅតាមនារីទៅតាមដេញតរោស្នេហ៍របស់គាត់ចិត្តរត់ចេញពីគាត់ហ្នឹងគាត់ក៏ស្រែកហៅហេតុហៅចឹងទៅគាត់ទៅលងខ្លួនទៅបាត់នៅក្នុងព្រៃនោះរកគ្រូដៃគូគាត់នារីនោះអត់ឃើញចឹងក៏គាត់ហត់ក៏អង្គុយនៅមាត់បឹងមួយចឹងអង្គុយទៅយ៉ាងពេលចឹងគាត់ងៀបទៅឃើញទឹកថ្លាមែនតើហើយឃើញរូបបុរសម្នាក់ហ្នឹងស្អាតមែនតើបាទតែចឹងទៅមានអារម្មណ៍ថាដូចស្រឡាញ់ម្នាក់ហ្នឹងបាទនៅក្នុងទឹកហ្នឹងមិនដឹងជាអ្នកណាគេរហូតដល់តែស្រឡាញ់ដល់ងាប់ខ្លួនណាគឺចង់បានអត់បានចឹងដល់ចុះឡើងទៅបានដឹងថាអូអ្នកហ្នឹងគឺខ្លួនឯងចឹងឈ្មោះ Narcissist អញ្ចឹងបានគេឲ្យនិយមន័យថាអ្នកចូលចិត្តខ្លួនឯងស្រឡាញ់ខ្លួនឯងផ្ដោតលើខ្លួនឯងគឺមនុស្សហ្នឹងគេហៅមនុស្ស Narcissistic ហ្នឹងជា Narcissist បាទមនុស្សដែលពេញនិយមទៅលើទាំងរាងកាយទាំងផ្លូវចិត្តទាំងសម្ផស្សដល់យូរទៅគឺថាងប់ហ្មងអញ្ចឹងយើងឃើញប្រទេសច្រើនលើโลกនេះមនុស្សយើងคล้ายទៅជាអាត្មានិយមខ្លួននិយមបាទស្នេហានិយមខ្លួនឯងដល់ពេលអញ្ចឹងទៅយើងឃើញឯអាការឲ្យតម្លៃទៅអ្នកដតីអបផ្លូវភេទផ្ទុយគ្នាហើយមនុស្សជុំវិញអីគឺលែងមានឯអញ្ចឹងថ្ងៃថ្ងៃជួនកាលទៅឃើញ post ក្នុង Facebook សម្លឹងមើលខ្លួនឯងថតខ្លួនឯងញាក់ចាមសើចហើយអង្គុយញ៉ាំបាយក៏ថតមើលអង្គុយនិយាយមួយគេក៏ថតមើលហើយនិយាយហើយសើចហើយធ្វើមុខធ្វើមាត់ហើយធ្វើសក់វាទៅជាបើយើងនិយាយទៅវាហាក់បីដូចជាបដាថាឆ្កួតឯងបាទមនុស្សឆ្កួតឯងអង្គុយសើចខ្លួនឯងនិយាយខ្លួនឯងមើលខ្លួនឯងប៉ុន្តែអាហ្នឹងគឺវាជាកើតឡើងរាប់ពាន់ឆ្នាំមកហើយហើយពាក្យនោះវាមានយូរឆ្នាំមកគេហៅ narcissism narcissism ហ្នឹងគឺមកពីពាក្យ narcissist ហ្នឹងគឺមកពីបុគ្គលហ្នឹងឈ្មោះ narcissist ហ្នឹងឯងអញ្ចឹងណាចាអញ្ចឹងមានន័យថាផលប៉ះពាល់នៃសម្ភារៈនិយមហ្នឹងមិនមែនកើតមានតែអ្នកដែលមិនសូវមានជីវភាពទូទៅទេសូម្បីអ្នកមានក៏យើងជួបដែរជាច្រើនជូកាគេឲ្យវិយមនៅគឺអ្នកមានខ្នាតខ្ពស់ឡើងទៅបាទប៉ុន្តែដោយសារ
អាការមាននឹងវាជាអត្តពលដល់អ្នកក្រអញ្ចឹងអ្នកណាក៏មានបញ្ហាសម្ភារៈនិយមនឹងដែរក៏ប៉ុន្តែអ្នកសម្ភារៈនិយមភាគច្រើនគឺអ្នកមានmiddle class មានខ្លះថាអ្នកមានមធ្យមឡើងបាទហើយពីដើមវិញគេហៅអ្នក bourgeoisie bourgeoisie នឹងគឺថាអ្នកនេះទុននិយមបាទមកពីពាក្យបារាំងហ្នឹង bourgeoisie ហ្នឹងបាទអ្នកនេះទុននិយមឡាមធ្យមភាគខ្ពស់បាទហើយភាគច្រើនគឺពួកហ្នឹងគឺគេហៅថាក្រមនិយមបាទគេចុះទៅណាជាក្រមគេចូលចិត្តដូចគ្នាតដាលេងទិញរបស់ដូចគ្នាហើយមិនសូវខ្វល់ពីអ្នកដតីមិនសូវខ្វល់ពីសង្គមគេពីថ្លៃធ្នូមុខមាត់ឋានៈនិយមអីចឹងបាទខ្ញុំចង់បញ្ជាក់បន្តិចសម្រាប់អ្នកដែលមានជីវភាពគាត់ធូរធារខ្លាំងណាជាពិសេសយុវជនបើសិនជាគាត់មានជីវភាពធូរធារហើយតែគាត់ឲ្យតម្លៃជ្រុលខ្លាំងពេកទៅលើសម្ភារៈនិយមតើគាត់អាចមានផលប៉ះពាល់ខុសពីអ្នកដែលថាអត់សូវមានជីវភាពធូរធារនឹងយ៉ាងម៉េចនៅលើលោកនេះគេតែងតែមានឡើងមានចុះមានចុះមានឡើងហើយយើងឃើញច្រើនហើយកូនអ្នកមានឬក៏អ្នកមានជ្រុលដែលគាត់ធ្លាប់តែស្រួលចាយហឺហាហើយអត់ឲ្យតម្លៃថវិកាអត់ឲ្យតម្លៃរបស់របរគាត់ថាគាត់ទិញគាត់ចាយគាត់ខ្ជិលខ្ជាលគាត់ពាក់ហឺហាយ៉ាងទៅប៉ុន្តែយូរយូរទៅវាខ្ពស់ពេកទៅវាអស់មានអីបំពេញតម្រូវការណាអញ្ចឹងយើងឃើញពួកគាត់មានអារម្មណ៍ថាចុងក្រោយគឺធ្លាក់លុយប៉ុណ្ណាក៏អត់គ្រប់វាធ្លាក់ទឹកចិត្តដើរលេងក៏អស់ទិញក៏អស់មិត្តភក្តិក៏ចាយអស់ដល់ពេលលែងចាយគេលែងរាប់អានដល់ពេលទិញទៅរបស់នោះវាលែងតម្រូវការដើរលេងទៅវាអស់កន្លែងលេងអញ្ចឹងមិននឹងធ្វើអីអញ្ចឹងគាត់លែងទៅជាមនុស្សធម្មតាដូចគេមនុស្សធម្មតាដូចគេគេអាចទៅអង្គុយលេងពិកនិចទៅនិយាយសង្ឃតាមងជាមួយមិត្តភក្តិទៅអង្គុយគេហៅកំសាន្តទៅតាមកោះតាមខេត្តតាមប្រទេសសង្ឃតាមងក្នុងនាមមួយរ៉ូមែនទិកសង្ឃតាមងមួយក្នុងមួយសង្គមតំណតំណងមនុស្សសាសបាទមិនមែនតែសម្ភារៈនិយមតសាសហើយក៏សម្ភារៈនិយមទំនើបអីទេបើតែតកតុងពីសង្គមមនុស្សសាសវិញអញ្ចឹងវាអត់មានហើយដល់អត់មានហើយគាត់ស្មយ៉ាងហ្នឹងគាត់មានជំងឺគេហៅថារោគ anti social និង anti social ហើយនឹងក៏ពាក់ព័ន្ធរហូតដល់គេហៅថា anti social គឺមនុស្សដែលមិនចុះសង្រងក្នុងសង្គមហើយមានអារម្មណ៍ថាបើស្អប់ច្អើមបាទវាមានទាំងអស់នឹងយូរយូរទៅលេងគុញញ៉ាំសាមញ្ញដូចគេបានលេងទៅនិយាយលេងសើចជាមួយអ្នកសាមញ្ញបានលេងទៅប៉ះដៃអ្នកសាមញ្ញបានឬក៏គៀកកអ្នកសាមញ្ញបានវាលក្ខណៈមួយទៅពើមច្អើមញញើបហើយមានអារម្មណ៍ថាដូចជាទុនខ្សោយនិយមពេកចុះថយនិយមមួយក៏អន់ពេកអញ្ចឹងវាប៉ះទៅកិច្ចច្រើននៅលើគេហៅថាបន្តគ្នារហូតទាល់តែមនុស្សនឹងកាត់ច្រើនឡើងច្រើនឡើងទៅសង្គមមួយដ៏ស្ងួតហើយយើងឃើញប្រទេសដែលសម្ភារៈនិយមខ្លាំងហើយចម្បោបែបខ្លាំងទំនើបខ្លាំងគឺមនុស្សក្នុងសង្គមនឹងស្ងួតអត់សូវរាប់អានគ្នាអត់សូវស្គាល់ញាតិអត់សូវសុំមានភ័ក្រហើយអត់សូវជួយគ្នាទៀតហើយគឺថាទឹកចិត្តនឹងគឺអត់មនោចេតនាអត់សូវមានឧត្តមគតិអត់សូវមានវប្បធម៌អត់សូវមានទឹកចិត្តនិយមអារម្មណ៍និយមហើយអត់សូវមានគេហៅថាបញ្ញវន្តនិយមហើយនឹងគេ empathy empathy នោះគឺថាអត់សូវមានការមេត្តាធម៌អាណិតអាសូរហើយអត់សូវមានគេហៅអារម្មណ៍ចែកម្លែកជួយអីចឹងណាបាទអញ្ចឹងក្មេងគេឲ្យយើងធ្វើអីក៏ដោយមាន3គេឲ្យ3តាំងពីក្មេងបណ្ដុះគេថាទី1យើងត្រូវរៀបចំម៉េចកុំឲ្យគាត់ខ្លាចទៅជាមនុស្សចឹងគេឲ្យទៅលេងលោក
ឲ្យលោកគាត់ចាយ allowance ឲ្យលោកគាត់ចាយមួយថ្ងៃប្រហែលណាហើយឲ្យទៅតាមសតិតិអតិផរណាក្នុងសង្គមដែលក្មេងចាយទៅមិនហូរហៀក្មេងចាយទៅមិនខ្វះខាតបាទអញ្ចឹងមានន័យថាឲ្យទៅគាត់គាត់ត្រូវបរិញ្ញគាត់នេះលុយនេះគឺថាទី1យើង save បាទទី2យើងចាយទី3យើង give ឲ្យបាទអញ្ចឹងឲ្យក្មេងចេះអន្សំឲ្យក្មេងចេះចាយហើយឲ្យចេះបរិច្ចាគក្នុងសង្គមត្រូវបែងចែកជា3ហ្នឹងឲ្យត្រូវហ្នឹងហើយហើយយើងត្រូវបញ្ចូលគាត់ថារបស់អីគឺរបស់ចាំបាច់របស់អីគឺរបស់ហ្នឹងគឺគ្រាន់តែចង់ចំណងចំណោចិត្តហើយនឹងរបស់ដែលចាំបាច់តម្រូវការហ្នឹងគឺថាបែងចែកគាត់ហើយទាំងអស់ហ្នឹងគ្មានអត់ដឹងទេតោះតែយើងគួយបរៀនគាត់ហើយគេទៅបដិសក្មេងហ្នឹងគេឲ្យគាត់ថាយល់អំពីតម្លៃនិងយមនៃលុយតើវាពិបាកប៉ុណ្ណាហើយកាលវាពិបាករោប៉ុណ្ណាពិបាកសំប៉ុណ្ណាហើយពេលត្រូវការហ្នឹងវាមាននៃប៉ុណ្ណាបាទអញ្ចឹងគេបរៀនក្មេងហ្នឹងឲ្យយល់អំពី financial managementការគ្រប់គ្រងហិរញ្ញវត្ថុបាទហើយគេឲ្យយើងក្រុមគ្រួសារអាសាពភាសាគ្នាទុកដាក់ចាយវាយហើយនិយាយអំពីការកម្លាំងញើសឈាមការសន្សំចាយការធ្វើហើយការប្រើប្រាស់ខុសខ្ទង់ហើយថ្ងៃក្រោយតម្រូវការមិននិយាយទៅគេមានប្រព័ន្ធគេច្រើនដែលគេណែនាំគេមាន6កត្តាទាំងអស់បាទហើយតាមខ្ញុំចាំ6កត្តាហ្នឹងគឺគេមានទី1គេថាទីមួយយើងត្រូវឲ្យលុយគាត់ជាប្រចាំហើយបែងចែកដូចខ្ញុំនិយាយមិញអញ្ចឹងណាបាទឲ្យគាត់យល់ពីការចាយការទុកដាក់ហើយការបរិច្ចាគវិញបាទហើយគេបរិញ្ញាគេឲ្យដឹងពីនឹងមកមួយទៀតគេនិយាយអំពីគេហៅថាប្រភេទសាគ្នាអំពីហិរញ្ញវត្ថុការគ្រប់គ្រងទុកដាក់នឹងឲ្យគាត់យល់ថាចំណូលគាត់ប៉ុណ្ណាចំណាយគាត់ប៉ុណ្ណាជាងគាត់ចាយហឺលុះខ្ទង់ទៅវាមានកង្វះខាតប៉ុណ្ណាតែថ្ងៃក្រោយមានបញ្ហាទៅមានឲ្យទប់ទល់អីចឹងណាហើយមួយទៀតគេឲ្យយើងប្រភេទសាគ្នាអំពីគេហៅអ្វីដែលជាតម្រូវការអ្វីដែលជាចំណងចំណុចក្តីចង់បាននឹងបាទហើយចំណុចទី4ដែលថាគេតែងតែនិយាយគេឲ្យក្មេងក្មេងយល់ណាយល់ថាអ្វីទៅដែលធ្វើឲ្យគាត់ហ្នឹងទៅជាអ្នកសម្ភារៈនិយមហ្នឹងអញ្ចឹងស្អីគេខ្លះអញ្ចឹងគេកាត់បន្ថយហ្នឹងដាក់ដូចជាលេងហ្គេមច្រើនគេកាត់បន្ថយមើលទូរទស្សន៍ច្រើនគេកាត់បន្ថយការផ្សព្វផ្សាយច្រើនរបស់នេះគឺមិនពិតទេរបស់នេះតាក់ទាញអារម្មណ៍យើងអានេះបោកយើងគេបរិញ្ញាក្មេងឲ្យយល់អញ្ចឹងបាទហើយគេបែងចែក control ពេលវេលាគាត់អារម្មណ៍គាត់ពញ្ញូលគាត់មួយទៀតគេឲ្យយើងរោទី5រោអ្នកណាគេដែលជារៀមច្បងជារោ model ជា idol ជាចាស់ទុំដើម្បីឲ្យកូនយើង associate ជាមួយសហការតំណាក់តំណងដើម្បីពញ្ញូលបង្រៀនអំពីគេហៅថាទុកដាក់លុយកាក់ណាយល់អំពីការថ្លឹងថ្លែងទាំងអស់ហ្នឹងទាំងអស់ហ្នឹងគឺសំខាន់ណាស់គឺរោអ្នករូបរោ model អ្នកគំរូអ្នកតួអាយអង្គដើម្បីឲ្យកូនយើងហ្នឹងរៀនបាទធ្វើល្អតាមហើយគេនិយាយគេតំណាក់តំណងគ្នាគេនិយាយគ្នាអំពីតាមវិធីសាស្ត្ររក្សាលុយកាក់មិនទុកដាក់មិនគេអាសាប្រតិសាសគ្នាហើយការរោបានការចំណាយការសំចៃថ្ងៃក្រោយនឹងវាមានន័យថាមិនទាំងអស់នេះគេតែងតែប្រតិសាសដើម្បីធ្វើយ៉ាងម៉េចឲ្យក្មេងនឹងគឺថាយល់បាទកាន់បន្ថយបាទ
ជានិយមនោះតែបាទបាទទស្សនិកជនជាទីមេត្រីឃើញថាចំណុចនេះគឺមានសារៈសំខាន់មែនទែនដែលយើងត្រូវតែអនុវត្តក៏ដូចជាណែនាំទៅកាន់កុមារតូចៗជាពិសេសកូនដែលនៅមានវ័យកាន់តែក្មេងនឹងយើងអាចណែនាំទៅលើចំណុចនេះធម្មតាសម្ភារៈនិយមគេបង្កើតមកដើម្បីបំពេញតម្រូវការរបស់មនុស្សបាទចាហើយក៏ដូចជាបំរើផលប្រយោជន៍ជាច្រើនដែរទន្ទឹមនឹងនឹងដើម្បីឲ្យយើងខ្លាយជាមនុស្សម្នាក់ដែលអាចប្រើប្រាស់សម្ភារៈនិយមដែរឲ្យមានប្រសិទ្ធភាពហើយអាចទាញប្រយោជន៍បានច្រើនពីសម្ភារៈនិយមតើយើងត្រូវត្រៀមខ្លួនយ៉ាងម៉េចក៏ដូចជាគិតទៅលើចំណុចអីដើម្បីយើងប្រើវាទៅយើងអស់លទ្ធភាពក្នុងការប្រើតែម្ដងណាចាវាពាក់ព័ន្ធនឹងការរស់នៅក្នុងក្រុមគ្រួសារនិងសង្គមរបស់គាត់ជួនកាលវាពិបាកដោយសារចាំបងគេថាក្មេងឲ្យដើមមើលមនុស្សមើលមិត្តភ័ក្តិបាទបើសិនជាមិត្តភ័ក្តិខូចគឺនាំខូចហើយចឹងបងក្មេងគេឲ្យយើងគេឲ្យសិក្សានៅក្នុង5សង្គមសង្គមទី1គឺសង្គមគ្រួសារក្រុមគ្រួសាររបស់យើងហ្នឹងគឺថាឪពុកម្ដាយម៉ែឪបងប្អូនយើងហ្នឹងតើវាមានភាពកក់ក្ដៅមិនខ្មិចការរៀនសូត្រយល់ដឹងមិនខ្មិចការអត់ធ្មត់មិនខ្មិចការនិយាយស្ដីគ្នាមិនខ្មិចការណែនាំកូនមិនខ្មិចដល់ពេលចឹងគ្រួសារហ្នឹងគេហៅថាមានវិន័យមានសណ្ដាប់ធ្នាប់ចេះទុកដាក់ចេះចាយចឹងសង្គមទី1ប៉ុន្តែសង្គមទី1ភាគច្រើនមិនសូវមានល្អច្រើនកង្វះខាតច្រើនសង្គមខ្លះគឺគាត់មិនសូវខ្វល់ពីគ្នាញ៉ាំបាយអមើមុខគ្នាអត់ឆ្លោះគ្នាទេប៉ុន្តែអត់សន្តានាគ្នាអត់យល់ចិត្តគ្នាទូរស័ព្ទនឹងដៃញ៉ាំនឹងមាត់ចប់ឡើងទៅលើហើយដល់ពេលជប់ហើយព្រលឹមឡើងចូលផ្ទះទៅយប់ឡើងចូលផ្ទះព្រលឹមនៅទៅបាត់រៀងរៀងខ្លួនអញ្ចឹងគ្រួសារនេះមួយដែលពុះពេញដោយស្គួតនិយមហើយកោននិយមហើយបែកបាក់និយមហើយដើម្បីជៀសវាងនៅបញ្ហាផ្ទៃក្នុងគឺសុខចិត្តអត់និយាយអត់លើកនឹងអញ្ចឹងការយល់ដឹងស៊ីជម្រៅផ្លូវចិត្តក្នុងគ្រួសារនេះក៏មានបាទដល់ពេលជួងការទៅរហូតតើមានរឿងខ្លះរហូតវាយបាក់បែកក្រុមគ្រួសារជួងអញ្ចឹងគេហៅថាសង្គមទី1នោះគឺខ្លាំងណាស់វាចេះអត្តពលទៅលើក្រុមគ្រួសារទាំងមូលហើយជាពិសេសទៅលើក្មេងតាមក្មេងនឹងធំឡើងរស់ឡើងឡើងមកគឺយ៉ាងម៉េចតាមនុស្សដែលដឹងខុសត្រូវមនុស្សដែលចេះទុកដាក់មនុស្សដែលចេះចាយវាយមនុស្សដែលចេះឲ្យតម្លៃមនុស្សដែលខ្ជិះខ្ជាយហើយមនុស្សដែលមើលងាយមើលថោកគេគឺមនុស្សដែលគេហៅថាពេញនឹងគេហៅថាគួរស្រឡាញ់រាប់អានថ្លៃថ្នូរដឹងខុសត្រូវអញ្ចឹងសង្គមទី1ក្នុងក្រុមគ្រួសារនេះគឺសំខាន់ណាស់ហើយប៉ុន្តែភាគច្រើនដោយសារសង្គមប្រទេសខ្លះវាអត់មានសង្គមទី1សម្បូរបែបបាក់គ្នាអញ្ចឹងវាបាត់ fundamental បាត់អាកា foundation គ្រឹះនៃការបណ្ដុះបណ្ដាលក្មេងឬគ្រួសារនឹងឲ្យវាមានភាពកក់ក្ដៅអញ្ចឹងក្មេងភាគច្រើនគាត់ទៅតែងទៅរកសង្គមទី2ចា៎ហើយសង្គមទី2ហ្នឹងគឺអាណាព្យាបាលគាត់នឹងឯងបាទហើយយើងនៅស្រុកគេគឺមាន counselor គឺមានគ្រូដែលយកចិត្តទុកដាក់ដែលធ្វើទៅការគ្រប់ភាគខែពេញលក្ខណៈហើយអាជីពពេញលេញហើយជំនាញក្មេងពិតប្រាកដអញ្ចឹងភាគច្រើនគាត់ទៅអាណាព្យាបាលទី2របស់គាត់គាត់បានផលវាជួយទប់អាការៈបែកបាក់ក្នុងសង្គមទី1នេះអញ្ចឹងគាត់មានអារម្មណ៍ថាកក់ក្ដៅមានការណែនាំមាន role model យ៉ាងទៅហើយគេមាន boy and girl club គេមានយុវជន YMCA club អីយ៉ាងទៅដើម្បីឲ្យក្មេងដែលថាមានប៉ះទង្គិចផ្លូវចិត្តក្នុងគ្រួសារឬបាក់បែកអីហ្នឹងគឺគេទៅសង្គមទី2ហ្នឹងបាទអញ្ចឹងគេបានជួយប៉ុន្តែដោយសារស្រុកខ្មែរយើងសង្គមទី2វាមានកង្វះខាតដោយសារគ្រូយើងអាណាព្យាបាលទី2ហ្នឹងជីវភាពគាត់គឺភាគច្រើនក្រីក្រមិនសូវមានទេហើយគាត់ហូរតាអាត្មាចិញ្ចឹមកាពះមិនបានហើយធ្វើការ2-3តង់ដើម្បីគ្រប់ថវិកាចិញ្ចឹមខ្លួនអញ្ចឹង
សង្គមទី2វាបាត់ទៀតអញ្ចឹងក្មេងនៅស្រុកខ្មែរយើងគាត់ដូចជាបាត់អស់គ្រឹះពីបារាយអញ្ចឹងគាត់តែងតែទៅសង្គមទី3គឺផ្ទះទី2របស់គាត់ផ្ទះទី2របស់គាត់នៅក្នុងហ្នឹងគឺសាលាហ្នឹងឯងគាត់ទៅហ្នឹងគឺតែដើម្បីទៅលេងកីឡាដើម្បីទៅជួបមិត្តភ័ក្តិដើម្បីគេហៅថាកំសាន្តអារម្មណ៍កាត់បន្ថយ stress ណាហើយទៅមើលលេងសើចឯក្នុងសង្គមទី3របស់គាត់ហ្នឹងនៅស្រុកគេគឺគេមានសន្តិសុខគេមានគ្រូបង្វឹកគេមានកន្លែងកីឡាគេមានច្រើនណាស់ដែលថាធ្វើឲ្យក្មេងមិនអោយផលហើយចូលទៅផ្ទះទី3ហ្នឹងវាធ្វើឲ្យគាត់មានភាពកក់ក្ដៅប៉ុន្តែយើងនៅស្រុកខ្មែរយើងឃើញថាมันទាំងអស់នេះសាលាភាគច្រើនដូចស្ងាត់ឈឹងទាំងហើយស្មោកគ្រូខ្លះដែរទៅហើយខ្វះខាតគេហៅថាបរិស្ថានអោយផលសង្គមអោយផលឲ្យគាត់ទៅវាហាក់បីដូចជាចប់ពីសាលាគឺអស់ហើយបាទទៅសង្គមទី4គឺមិត្តភក្តិបាទអញ្ចឹងបើទី1បាក់គ្រឹះទី2បាក់ទឹកចិត្តទី3លហលហេវទី4គឺប្រហោងអញ្ចឹងមានន័យថាបើគាត់ម៉ែអីមិត្តភក្តិគាត់អូសទីទៅណាគាត់ទៅហ្នឹងហើយបើនាំទៅជក់គឺជក់ហើយនាំទៅចូលបងធំបងតូចទៅហើយនាំទៅលក់គ្រឿងញៀងទៅហើយនាំទៅធ្វើអីទៅហ្នឹងព្រោះថាគាត់គ្មានការរឹងមាំភាពរឹងមាំពីគ្រឹះទី1ហើយគ្មានភាពរឹងមាំហើយភាពកក្ដៅគ្រឹះទី2ហើយគាត់គ្មានភាពដំណឹងហើយនឹងគេហៅថាពឹងផ្អែកបានលើសង្គមទី3អញ្ចឹងសង្គមតែគាត់មានគឺទី4ហ្នឹងឯងបាទបាទស្និទ្ធមួយគាត់ហើយពេលហ្នឹងយើងកូននឹងទៅណាគឺគេអូសទៅណាទៅហ្នឹងហើយពួកអ្នកហ្នឹងហើយគេមានមនុស្សឥតតពលលើគាត់ខ្លាំងចាំមកគេឲ្យលោកឪពុកអ្នកម្ដាយឲ្យយកចិត្តទុកដាក់ចា៎ផ្ដោតភាពកក់ក្ដៅហើយដល់ពេលផ្ដោតអញ្ចឹងអាសង្គមទី2វិញដេញទៅឯងអញ្ចឹងមនុស្សក្រុមគ្រួសារទីក្រុមសង្គមទី1ដែលមានភាពកក់ក្ដៅហ្នឹងគាត់មិនមែនធំតែមើលទី1ទី2ទី3ទី4នេះហើយទី3ទីអីគាត់មើលរហូតដល់ទី4តើគង់គាត់ដើរជាមួយអ្នកណាគេមិត្តភក្តិអ្នកណាគេពូជពងបងអ្នកណាគេតែចឹងក្មេងនឹងគឺកតាមួយរហូតដល់កតាទី4សង្គមនឹងគឺពេញលក្ខណៈអញ្ចឹងក្មេងនឹងគឺពោពេញដោយផលមនុស្សដ៏ល្អក្នុងសង្គមអញ្ចឹងគឺគេខ្លាចបំផុតប្រទេសដែលកង្វះខាតនៅសង្គម4ហ្នឹងអញ្ចឹងណាបាទអញ្ចឹងបើយើងកាត់បន្ថយលើដើមទៀតគឺពេលណាយើងឲ្យកូនទៅរៀនកុំឲ្យរៀនច្រើនសង្គមទៀតអាហ្នឹងគេថាសង្គមសិក្សាពីព្រោះយើងពិបាកគ្រប់គ្រងកូនយើងណាមិនហ្នឹងក៏ជួបមនុស្សណាមនុស្សក្រុមនេះក៏ចូលចិត្តដើរលេងមនុស្សចូលចិត្តលេងសើចអានេះចូលចិត្តរៀនសូត្រអានេះចូលចិត្តប្រេះផ្ដាសអញ្ចឹងគេតាមដានកូនគេណាអញ្ចឹងតាំងពីទូដល់ធំគេឲ្យរៀនសាលាតែមួយមានន័យថាបើយើងណែនាំយើងបដៅគាត់ហើយយើងស្គាល់គ្រូយើងស្គាល់មិត្តភ័ក្តិយើងស្គាល់សាលាគាត់យើងតាមដានទៅគឺសង្គមមួយនោះយើងគ្រប់គ្រងបានស្រួលយល់ស្រួលដឹងក៏ប៉ុន្តែនៅស្រុកខ្មែរក៏អត់យល់ដោយសារលោកឪពុកអ្នកម្ដាយអ្នកអាណាព្យាបាលក៏អត់យល់អញ្ចឹងគាត់ដូចជាកង្វះខាតនៃការគេបណ្ដុះពីសង្គមមកដោយសារប្រទេសយើងវាមានសង្គ្រាមច្រើនពីបណ្ដាមកអញ្ចឹងម៉ែឪក៏អត់ដែរសើចចាប់អារម្មណ៍ទេហើយក៏អត់ដែរយល់ពីអាហ្នឹងទៀតអញ្ចឹងគាត់កូនគាត់រៀនប្រភេទក៏រៀនសង្គមមួយនៅសាលាហ្នឹងដល់ថ្ងៃនោះក៏ដូរទៅសង្គមមួយទៅសាលាមួយទៀតបាទហើយយប់ទៅសង្គមមួយទៀតអញ្ចឹងក្មេងជួប3សង្គមមនុស្សអញ្ចឹងយើងតាមបានដល់តរនេះខុសទាំងអស់អញ្ចឹងជួនកាលទាំងកូនខ្ញុំវាមិនដឹងមិនស្លានេះក៏រៀនទៅវាខើកូនខ្ញុំខូចអស់ហើយខើកូនខ្ញុំមើលអត់ស្ដាប់តាមពិតសាលាហ្នឹងគឺល្អប៉ុន្តែដល់ពេលគាត់ទៅសាលាទី2វានាំខូចទៅសាលាទី3នាំខិលអញ្ចឹងមានន័យថាពិបាកគ្រប់គ្រងណាស់អញ្ចឹងគេថាឲ្យឪពុកម្ដាយ
រើសសាលាមួយណាក៏បានដែររើសសាលាល្អដាក់ទាំងព្រឹកទាំងថ្ងៃនិងល្ងាចបាទហើយបើអាចទេទាំងព្រឹកទាំងថ្ងៃបានហើយបាទកុំឲ្យគាត់នឹងសិក្សាហួសបរិមាណមជ្ឈមណ្ឌលភាសា AII AII LC បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសគ្រប់កម្រិត AII LC មាន3សាខាសាខាម៉ៅស៊ីតុងសាខាទួលគោកនិងសាខាចាក់អង្រែ AII LC មានគៀតកានអនាគតដ៏ភ្លឺស្វាងសាលារៀនអន្តរទ្វីបអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS មាន3សាខាសាខាម៉ៅស៊ីតុងសាខាទួលគោកនិងសាខាចាក់អង្រែ AIS ធ្វើឲ្យជីវិតកូនលោកអ្នកកាន់តែប្រសើរមជ្ឈមណ្ឌលភាសាចិនមេងលីជេគួចបណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតសិក្សាភាសាចិនជាមួយខ្ញុំទេសូលជាវគ្គបណ្ដុះបណ្ដាលគរុកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសទេសូលមានគាឈ្មោះទៅកាន់ភាពជោគជ័យចុងក្រោយខ្ញុំចង់ឲ្យលោកអញ្ញាមានអនុសាសន៍ទៅកាន់យុវជនយ៉ាងម៉េចនៅថាកុំឲ្យថានៅក្នុងសង្គមដែលពោពេញទៅដោយសម្ភារៈនិយមហើយធ្វើម៉េចយើងរក្សាផ្លូវចិត្តយើងឲ្យកុំឲ្យមានវិបត្តិផ្លូវចិត្តដោយសារសម្ភារៈនិយមឧទាហរណ៍ដូចក្រុមគ្រួសារខ្ញុំអញ្ចឹងហើយខ្ញុំនិយាយនេះមិនមែនថាក្រុមគ្រួសារខ្ញុំវាខុសផ្នែកពីគេទេយើងអត់មានអញ្ជៀនដូចថាវិបាកពាក់វាអត់ទៅយើងអត់មានសាច់កយើងអត់មាននាឡិកាយើងអត់ចង់ពាក់របស់ណាទៅហឺហាកៅអៅបើអត់សូវ brand ដូចខ្ញុំដូចជាកាត់ទាំងអស់ហើយបើខ្ញុំទៅទិញ brand អា brand មួយហ្នឹងពាក់វាអត់ស្អាតហើយវាមើលមកវាភ្លាវប៉ុន្តែយើងនិយាយចឹងមិនមែនថាគេណាក់ពាក់ហ្នឹងគេភ្លាវទេជាចម្រើតម្រូវការរបស់គេប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំកាត់ហ្នឹងខ្ញុំបាន4 knock complete គាត់ brand name ខោមួយអាវមួយខ្ញុំកាត់បាន2 complete 3 complete អាវនោះហើយពាក់មកវាស្រួលខ្លួនហើយអត់ដឹងគេថានេះជា brand ឯណាបើយើងនិយាយស្ដាប់កាត់ទាំងអស់បាទអញ្ចឹងយើងត្រូវចេះលេលោកចាយហ្មងយើងមានប៉ុណ្ណាក៏ដោយប៉ុន្តែយើងចាយខុសខ្ទង់វាស្ដាយលុយហើយយើងចាយមិនត្រូវខ្នាតណាវាខ្ជិះខ្ជាយបាទអញ្ចឹងគេឲ្យថាមានក្តីឲ្យចេះទុកដាក់ក្រក្តីឲ្យចេះមានភាពថ្លៃថ្នូរបាទណាខ្លះទៅដល់ពេលគាត់មានទៅគាត់មហាជាខ្ជាយបាទណាខ្លះក្រទៅគាត់មហាធ្វើខ្លួនហេមហាមថោកទាបដោយសារគាត់គិតថាក្រអញ្ចឹងគាត់ត្រូវតែអន់តោមក្រគាត់ត្រូវតែសុំគេក្រគាត់ត្រូវតែធ្វើខ្លួនឯងយ៉ាប់យឺនអីចឹងទៅប៉ុន្តែជីវិតគេមិនឲ្យធ្វើក្បួនអញ្ចឹងទេមានក្រមិនសំខាន់ណាយចេះរស់នៅថ្លៃថ្នូរណាយចេះទុកដាក់ចេះឲ្យតម្លៃខ្លួនហើយចេះខំបាទដល់ពេលអញ្ចឹងទៅបានវារស់នៅទៅមានមយមនៃថ្លៃថ្នូរសង្គមប៉ុន្តែយើងអត់ទេតែក្រមានអារម្មណ៍ថាលែងចង់ធ្វើអីហ៎បាទហើយគឺរស់ឯងអន់ណាស់ចឹងមានតែដាតរោពីគេឬក៏សុំគេឬក៏ធ្វើសកម្មភាពអីមួយដើម្បីឲ្យឆាប់តន់គេបាទប៉ុន្តែសិតតែគេហៅថាសកម្មភាពអវិជ្ជមានធ្វើឲ្យខ្លួនឯងលងខ្លួនក្រលើដើមបាទអញ្ចឹងហើយចំពោះអ្នកមានខ្លះក៏អញ្ចឹងដែរហើយខ្ញុំនិយាយក្នុងគេហៅថាការយល់ដឹងក្នុងសង្គមស៊ើបឆ្លងកាត់វាមិនមែនជាវិញ្ញុំមន័យនៃការសិក្សាទេដែលយកឃើញទេប៉ុន្តែអ្វីខ្ញុំនិយាយពីសម្ភារៈនិយមមុនគឺជានិយមនៃការសិក្សាដែលគេរកឃើញសាវជួយតាម New York Times ចា៎តាមសកលវិទ្យាល័យ Tufts University នៅអាមេរិកតាមគេហៅកាសែត Research The Guardian ណាបាទទាំងអស់ហ្នឹងស្ថិតក្នុងនិយមនៃគេសិក្សាវាមិនមែនរបស់យើងនិយាយតាមអ្វីយើងដឹងទេបាទតាមអ្វីយើងចេះតែនិយាយយល់ទេគឺស្ថិតមាន reference របស់គេអញ្ចឹងអ្វីខ្ញុំនិយាយមុនហ្នឹងគឺវានៅក្នុងការសាវជ្រាវរបស់សាកលវិទ្យាល័យ
បាទសហរដ្ឋអាមេរិកបាទអញ្ចឹងអញ្ចឹងខ្ញុំសង្ឃឹមថាលោកឪពុកនេះម្ដាយទៅលើលោកឪពុកនេះម្ដាយច្រើនជាងបាទយកចិត្តទុកដាក់បាទកុំទិញទឹកចិត្តកូនកុំចាយទៅលើទឹកចិត្តកូនហើយកុំខ្ជិះខ្ជាយទៅលើទឹកចិត្តកូនបាទទាំងអស់ហ្នឹងធ្វើឲ្យកូនហ្នឹងថ្ងៃក្រោយខូចហើយនឹងវេទនាផ្លូវចិត្តហើយនឹងប្រឈមនឹងបញ្ហាកតញ្ញតនងក្រុមគ្រួសារប្តីប្រពន្ធដោយសារក៏អត់យល់អំពីតម្រូវការមនោចេតនាក៏យល់ពីតម្រូវការលុយក៏អត់យល់មនោចេតនាទិញផ្កាមកបាច់ជាជាងទិញជីវិតម្ដុំក៏អត់យល់មនោចេតនាការទៅលេងធម្មជាតិ camping ទៅឡើងទៅលេងកំសាន្តនៅមហាសាដែលអស់លុយច្រើនហើយខ្ជិះខ្ជាយគឺវាបាត់គេហៅថាមយមនៃសមញ្ញភាពរបស់មនុស្សយើងដែលសบายទីងទីងមកពីធម្មជាតិទីងមកពីសមញ្ញភាពទីងមកពីសំរម្យនៃការចាយហើយទាំងអស់ហ្នឹងគឺវាមានន័យខ្លាំងជាងយើងការចាយហូរហៀរសម្បូរបែបដែលជួនកាលទៅហាក់បីដូចជាចាក់ចោលអញ្ចឹងធ្វើជាមនុស្សកុំលោភលន់ហើយធ្វើជាមនុស្សឃើញតម្រៃជួសកុំជួសតាមតម្រៃបាទឲ្យចេះស្ងប់ស្ងល់អត់ចេះសប្បាយនៅអ្វីយើងមានអត់ចេះពេញចិត្តហើយនឹងស្ងប់ចិត្តនៅអ្វីដែលយើងមានដូច្នេះហើយជិះវៀងប្រៀបធៀបជិះវៀងមើលគេហើយនឹងមើលខ្លួនឯងក្នុងនាមអន់យល់រួមទៅគឺយើងមើលនៅក្នុងខ្លួនយើងយើងមើលទៅក្នុងក្រុមគ្រួសារយើងហើយអ្វីដែលធ្វើយើងសប្បាយអ្វីដែលយើងមានហើយគួរស្ងប់ហើយអ្វីយើងពាក់ហើយគួរមោទនភាពនឹងអ្វីយើងមានប៉ុន្តែជួនកាលទៅក៏អត់ដឹងណារបស់ម្ដាយគាត់មកមួយហ្នឹងគាត់គិតថាអន់ណាប៉ុន្តែនេះរបស់កម្លាំងនេះជាម្ដាយយើងឪពុកយើងហើយជួនកាលមិត្តភក្តិឲ្យមកមួយថ្លៃគិតថាឲ្យតម្លៃខ្ពស់ប៉ុន្តែវាអត់មានន័យទេវាមកជាសម្ភារៈនិយមម្ដុំហ្នឹងប៉ុន្តែខ្សែឡើងវារំលីអស់វាអត់មានន័យអញ្ចឹងគេឲ្យយើងគេហៅថាចេះឲ្យតម្លៃអ្វីដែលជាចេញពីបេះដូងចេញពីអារម្មណ៍ទឹកចិត្តចេញពីកម្លាំងយុឈាមអញ្ចឹងអ្វីដែលយើងមានហ្នឹងគឺថាកម្លាំងយុឈាមដែលយើងខំធ្វើមានន័យជាងរបស់ដែលធ្លាក់មកងាយៗដែលយើងទទួលបានពីអ្នកដទៃឬក៏គេមាននិយាយរួមទៅគឺថាធ្វើមនុស្សឲ្យចេះស្ងប់ឲ្យចេះគ្រប់គ្រាន់ហើយឲ្យចេះកុំឲ្យចង្អៀតចង្អល់លោភលន់ល្មោចពីព្រោះទាំងអស់ហ្នឹងនឹងធ្វើឲ្យយើងមានអារម្មណ៍មិនចេះសប្បាយចិត្តហើយធ្វើអារម្មណ៍យើងយូរយូរទៅចង្អៀតចង្អល់ទៅជាការខ្នាញ់គេគុំគេខឹងគេច្នៃគេយូរយូរទៅយើងកង្វល់ពីរឿងអស់ហ្នឹងយើងលែងខ្វល់អំពីតើយើងរកវិធីសាស្ត្រណាដើម្បីធ្វើឲ្យគ្រួសារយើងសប្បាយពេញចិត្តនៅអ្វីយើងមានហើយកក់ក្ដៅនៅអ្វីយើងគេកំពុងតែរស់នៅនឹងអញ្ចឹងណាអញ្ចឹងសូមឲ្យបងប្អូនក្មួយក្មួយមួយមួយក្នុងក្រុមគ្រួសារផ្សេងៗមើលនៅផ្លូវវិជ្ជមាននៃអ្វីយើងខំអ្វីយើងមានអ្វីយើងទទួលបានទស្សនាជនជាទីមេត្រីឃើញថាកម្មវិធីកិច្ចសន្ទនានៅថ្ងៃនេះពិតជាមានសារៈសំខាន់ខ្លាំងមែនទែនសម្រាប់សាធារណជនក៏ដូចជាយុវជនចាស់នេះខ្ញុំសង្ឃឹមថាខ្លឹមសារនៅក្នុងកិច្ចសន្ទនាថ្ងៃនេះនឹងផ្ដល់ជាប្រយោជន៍ដល់ការរស់នៅប្រចាំថ្ងៃរបស់អស់លោកអ្នកចាស់នេះសប្ដាហ៍ក្រោយកម្មវិធីកិច្ចសន្ទនានឹងនាំជូនលោកអ្នកនៅប្រធានបទសំខាន់និងថ្មីថ្មីដែលល្អៗបន្ថែមទៀតចាស់នៅថ្ងៃនេះនេះខ្ញុំសាយពិសីនិងលោកអុកញ៉ាគួយមីលីចាស់សូមអរគុណនិងសូមជម្រាបលាមជ្ឈមណ្ឌលភាសា AII AII LC បណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសគ្រប់កម្រិត AII LC មាន3សាខាម៉ៅស៊ីតុងសាខាទួលគោកនិងសាខាចាក់អង្រែ AII LC មានគៀទៅកាន់អនាគតដ៏ភ្លឺស្វាង
សាលារៀនអន្តរទ្វីបអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS មាន3សាខាសាខាម៉ៅសេតុងសាខាទួលគោកនិងសាខាចាក់អង្រែ AIS ធ្វើឲ្យជីវិតកូនលោកអ្នកកាន់តែប្រសើរមជ្ឈមណ្ឌលភាសាចិនមេងលីជេគួចបណ្ដុះបណ្ដាលថ្នាក់ភាសាចិនគ្រប់កម្រិតសិក្សាភាសាចិនជាមួយខ្ញុំទេសូលជាវគ្គបណ្ដុះបណ្ដាលគ្រូកសលគ្រូដែលមានការទទួលស្គាល់ជាអន្តរជាតិពីចក្រភពអង់គ្លេសទេសូលមានគៀឈ្មោះទៅកាន់ភាពជោគជ័យ